Xin chào các bạnមកកាន់ការសិក្សានៅ Python programming language ចឹងនៅក្នុងវគ្គនេះបាទយើងនឹងតទៀតបាទនៅ Mysql connector របស់យើងហើយប្រធានបទបាទថ្ងៃនេះគឺចង់និយាយអំពី order by ហើយនិង Desc បាទតើគេប្រើយ៉ាងម៉េចអូខេអញ្ចឹងយើងវាមាននៅឈ្មោះទៅតាមរៀងនៅក្នុង name របស់យើងនេះបាទយើងមានសុខពិសិដ្ឋចន្ទថាតាកាណាណារី just ពូនេះអូខេអញ្ចឹងឈ្មោះនេះបើយើងមើលនៅ layer ខាងមុខបាទបើយើងគិតជាភាសាអង់គ្លេសយើងមាន S C P K N P នេះបាទអញ្ចឹងនៅពេលដែលយើងប្រើ order by នៅពេលដែលយើង scan យកមកពី database របស់យើងគឺវានឹងធ្វើការរៀបចំបាទទៅតាមលំដាប់លេខរៀងជាភាសាអង់គ្លេសយើងចាប់ពី A ដល់ Z ជាឧទាហរណ៍បាទកន្លែងនេះគឺខ្ញុំនិយាយថាជា con serial ទៅកាន់ db.cursor con.execute select from guy from Khmer order by or order by which is going to be rule làយើងត្រូវចង់រៀបចំ scan យកមក which is name បាទអញ្ចឹងវានឹងធ្វើការ select បាទនៅ Khmer Digital នេះហើយវានឹងធ្វើការរៀបចំមុននឹង visual លទ្ធផលរបស់យើងបាទនៅ just name នេះវានឹងធ្វើការ print out the for iteration I in is going to be con dot factual print I អូខេឥឡូវខ្ញុំប្រើ play លើគឺវាចោលរៀបចំពីព្រោះតែអត់មានដូចពីមុនទេបើអត់តាមលំដាប់លេខរៀងដូចពីមុនទេពេលនេះវាធ្វើការរៀបចំមកយើងហើយបានវាធ្វើការ send យកមកហ្នឹងគេថាយើងមាននៅពីសុខពិសិដ្ឋនេះរហូតដល់ពូនេះគេថាពី55ដល់60ក៏ប៉ុន្តែជើងនេះពី56ទៅដល់55គឺខុសគ្នាប៉ុន្តែរៀបចំជាលក្ខណៈមួយទៅតាមលំដាប់ភាសាអង់គ្លេសដែលវាកាត់ខាងមុខនេះពីព្រោះថាបើយើងចាប់ពី A B ហើយ C ហើយបន្តមកទៀតក៏ K ហើយបន្តមកទៀតក៏វាត្រូវ M N អញ្ចឹងបាទហើយបន្តមកទៀតក៏ O P P U V W X Y Z ទៅតាមភាសាអង់គ្លេសបាទហើយបន្តមកក៏ S ហើយក៏ bla bla ទៅតាមហ្នឹងគេរៀបចំមកយើងមិនស្អាតទេបាទអញ្ចឹងអាហ្នឹងវាដោយសារតែវាជាយើងវា short នេះវា short ឡើងណាមួយចាប់ពី A ដល់ Z ចុះបើសិនយើងចង់បានពី Z មក A វិញតើយើងធ្វើយ៉ាងម៉េចចង់វា scan ឡើងណាមួយរៀបចំពី Z ដល់ A យ៉ាងវិញតើយើងធ្វើយ៉ាងម៉េចអញ្ចឹងដើម្បីយើងឲ្យវាបញ្ឆេះវិញនៅក្នុងលក្ខខណ្ឌកន្លែងហ្នឹងគឺពីមុខ name កន្លែងនេះគឺយើងប្រើភាសា just going to be Desc បាទ Desc នេះមានន័យថាវានឹងធ្វើការបញ្ឆេះនៅលក្ខខណ្ឌដែលយើងចង់ឲ្យវារៀបចំឈ្មោះកន្លែងនេះពីព្រោះថាយើងនិយាយថា order by name កន្លែងវាធ្វើការរៀបចំពី A ដល់ Z ឲ្យយើងក៏ប៉ុន្តែនៅពេលដែលយើងប្រើ Desc កន្លែងនេះគឺវានឹងធ្វើការរៀបចំពី Z ដល់ A យ៉ាងនេះអានឹងអញ្ចឹងហើយខ្ញុំប្រើ play ឥឡូវពីជើងនេះគឺវាឆេះវិញបាទមាននៅសុខពិសិដ្ឋសុខឲ្យទៅវាមាននៅ S P P N K ហើយ C ព្រោះថាហើយនេះក៏ C C B A មិនចឹងអូខេដល់ពេលនេះវាបញ្ឆេះវិញបាទម្ដងទៅបើយើងអត់ប្រើ Desc ពី A ដល់ Z បាទប៉ុន្តែបើសិនជាយើងប្រើនៅ Desc គឺវាពី Z មកកាន់ A វិញអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងបន្តទៀត